Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin amma ba'. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah sementa perbuatan Abu Abu Bakar As-Siddiq radhiyallahu anhu. Dal ngày ni yeung chou dol chumnoich dal rumlek ampi ka ka pi roba Abu Bakar As-Siddiq radhiyallahu anhu te le Nabi yeung Muhammadun sallallahu alaihi wasallam. Mien nei tha doy ka chumnue roba sahabat doy ka yok chet tok dak ning rasul roba Allah che mechah keu kwat le hien leh pong avai avai tok ah dambei ka pi Rasulullah sallallahu alaihi wasallam. Cheung neu knong phiep ahcha roba Abu Bakar គឺគាត់មានលក្ខណៈពិសេសមួយចាត់ទុកជាលក្ខណៈពិសេសជាងគេគឺភាពអង់អាចក្លាហានរបស់គាត់មានន័យថាគាត់មិនខ្លាចលះបង់ជីវិតដើម្បីការពាររ៉ាស៊ូលុល្លោះសល្លាមទេដូចជាអ្នកនិពន្ធបានលើកឡើងអំពីរឿងជាច្រើនដែលបង្ហាញអំពីភាពក្លាហានរបស់អបូបកើតជុំវិញការការពារនប៊ីសល្លាមដូចជាថ្ងៃមួយនៅពេលដែលពពួកមុស្រីគីអារ៉ាប់ដែលនាំដែលអត់មានជំនឿហើយយកនប៊ីធ្វើជាសត្រូវនេះគឺបានធ្វើបាបនប៊ីហើយដឹងដល់អបូបកើតគឺអបូបកើតស្ទុះទៅជួយនប៊ីសល្លាមជាបន្ទាន់ដូចជាថ្ងៃមួយនៅពេលដែលនប៊ីសល្លាមកំពុងតែសម្បះយ៉ាងនៅជាប់នឹងកាអ៊ីបនុអាប៊ីមូអៃដ គាត់ចេញមុខមកអញ្ចឹងមានន័យថាជាបុគ្គលដែលតាមជាបាទនប៊ីតាមធ្វើបាបនប៊ីហ្នឹងគាត់ចេញមកអុកបាសនេះហើយគាត់ក៏យកអាវរបស់គាត់នេះមកតាក់កនប៊ីសល្លាមហើយរត់យ៉ាងតឹងពេលនោះអបូបកើតគ្រាន់តែឃើញគាត់ស្ទុះចូលទៅហើយដើម្បីទាញស្មាអុកបាសនេះចេញដល់ឲ្យលបូតដៃដើម្បីឲ្យ អើនេះវានៅអាវ័យដែលគាត់យកទៅពាត់ក៏នប៊ីនេះគឺលបូតចាញ់ពីដៃពីដៃតែម្ដងហើយអបូបកើតបាននិយាយទៅកាន់អុកបាសថាដោយសូននៅបន្ទូរបស់អល់ឡោះជាម្ចាស់ថាអតកទូលូនារយូលាន់អៃយ៉ាគូលរ៉ាប់ប៊ីអល់ឡោះតាពួនអ្នកទាំងអស់គ្នាតាមព្យាបាទបរិះម្នាក់តាមសម្លាប់បរិះម្នាក់គ្រាន់តែបរិះនេះឆ្លើយនិយាយថា ម្ចាស់របស់គាត់គឺជាអល់ឡោះស្វែងជាម្ចាស់ឬអញ្ចឹងមានន័យថាសួរថានប៊ីសល្លាមលើកយកអ្នកទាំងអស់នោះធ្វើជាសត្រូវទេអត់ទេប៉ុន្តែនប៊ីគ្រាន់តែទទួលស្គាល់ថាអល់ឡោះជាម្ចាស់ជាម្ចាស់របស់ខ្ញុំប៉ុណ្ណឹងគឺពពុះមូស្រីគីណារ៉ាប់នឹងគឺយកគាត់ធ្វើជាសត្រូវក៏ដូចជាអ្នកណាហើយដែលមានជំនឿនឹងនប៊ីគេធ្វើជាសត្រូវអញ្ចឹងបានជាអបូបកើតនៅពេលដែលរុញអុកបាសអ៊ីប្នុអាប៊ីមូអៃតចេញហើយគាត់បាន
ចឹងនេះគឺជារូបភាពទី1បង្ហាញអំពីភាពក្លាហានរបស់អបូបកើតអស-សិទ្ធីករ៉ាឌីយ៉ាឡោះអាន់ហូមានរីវ៉ាយ៉ាត់មួយអំពីអានាសរ៉ាឌីយ៉ាឡោះអាន់ហូគាត់បាននិយាយថាលាកាដដរ៉ាប៊ូរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៍ ហ្វកាមអបូបករិនអស-សិទ្ធីករ៉ាឌីយ៉ាឡោះអាន់ហូហ្វាយ៉ាឡៃយូណាឌីវ៉ៃឡាគុម Ataqtuluna rajulan ay yaqula rabbi Allah Anas kat ban ni jay tha thai muay popom musyrikin arab nang ban lop thua bab nabi jeung wai nabi jeung madong nu rohot dol sanlop pen Abu Bakar ko stuh chol teu hai sraik khlang khlang wai la kum keu mean ei tha che piak muay dael che promat teu leu popuan nak dael ban thua bab nabi sallam ហើយគាត់ក៏បាននិយាយនៅពាក្យដដែលថាពួកអ្នកទាំងអស់គ្នាព្យាយាមសម្លាប់បុគ្គលម្នាក់គ្រាន់តែគាត់និយាយថាម្ចាស់របស់ខ្ញុំអល់ឡោះឬចេះនេះជារូបភាពទី2ដែលអបូបកើតបានបង្ហាញអំពីភាពក្លាហានរបស់គាត់កាលពីរ៉ាស៊ូលុល្លោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនៅក្នុងរីវ៉ាយ៉ាត់មួយទៀតអំពីអាលី
Ibni Abi Talib radhiyallahu anhu ngai mui faqad qala khatiban faqad qama khatiban minat ngai mui Sayyidina Ali kot bang lang cho hai kot sot khutbah mana sot khutbah kala ni man mai khutbah Jumat te keu khutbah samnau te leu khutbah hajah che thamada sunnah robah nabi kana lok chang romlek awai mui da sahabat robah lok keu lok lang cho hai romlek prab ani kai chmua tha khutbah hajah doch ni da banda sahabat nabi ko thua doch ni dai che Sayyidina Ali thai mui ko lang sot khutbah hajah nang prab sahabat da nau chum bing khluon ai kot ban nige tha ao ya yuhannas man asya'un nas ao manuh lok tang lai rue ko ao manuh mnia da nei ti ni neak mien dang te tha na na che manuh dael khlahan chi ke pe nu neak da nei chum veng nu tha anta ya amiral mu'minin tha khmien na na te mien tae lok te dae che thnak dak nom samdau te lue Sayyidina Ali dae ko pung tae rumlek suo nu ចុះសៃឡាលីបានបន្តថាអត់ទេប្រកាសណារូបខ្ញុំនេះគ្រាន់តែជាបុគ្គលម្នាក់បើមានការតតល់ជាមួយនឹងនារីម្នាក់នោះគឺខ្ញុំតែងតែទៀមទាយកការឈ្នះឈ្នះមានន័យថាគាត់អត់ព្រមចាញ់ដៃគេទេប៉ុន្តែអ្នកដែលអាស្យុននាសហ៊ូអាប៊ូបកាត់គឺអ្នកដែលក្លាហានបំផុតនោះគឺអាប៊ូបកាត់ទេ ពីព្រះអល់ឡោះហូសូមអញ្ជើញម្ចាស់ទ្រង់បានបង្កើតឲ្យមានសម្រាប់រ៉ាសូលរបស់អល់ឡោះគឺមានអ្នកការពារគឺអ្នកដែលការពារគឺសំដៅទៅលើសាហាបនឹងឯងហើយក្នុងពេលនេះគឺសៃណាលីបានរំលឹកអំពីអាប៊ូបកាតចឹងគាត់បានបន្តទៀតថាអើបណ្ដាសាហាបនោះក៏បាននិយាយថាអ្នកដែលទៅជាមួយនឹងនប៊ីយើងមូហាម៉ាត់សាឡាមជាប្រចាំនោះគឺគ្មាននរណាមួយក្រៅពីអាប៊ូបកាតទេដែលការពារនប៊ី ឬក៏ប្រុងប្រយ័ត្ននប៊ីកុំអោយពពុះមុស្រីគីនណាម្នាក់ធ្វើបាបអញ្ចឹងពេលណាហើយដែលមានរឿងអីមួយកើតឡើងសម្រាប់នប៊ីសុលឡាមគឺអ្នកដែលទៅដល់មុនគេគឺអាប៊ូបកាតអញ្ចឹងហើយបានយីសៃណាលីថាអ្នកដែលក្លាហានជាងគេនេះគ្មាននរណាគឺក្រៅពីអាប៊ូបកាតទេហើយគាត់ក៏បានរំលឹកផងដែរថាថ្ងៃមួយមានគេមកចង់ធ្វើបាបនប៊ីក៏អ្នកដែលចូលទៅដល់មុនគេគឺអាប៊ូបកាត គឺការពារនប៊ីសុលឡាហ៍អាឡៃហិសសាឡាមពីពពុះមុស្រីគីនអារ៉ាប់ចំណុចដែលលើកឡើងនៅក្នុងឧបមានេះគឺបង្ហាញប្រាប់ថាវាជាឧត្តមភាពសម្រាប់សាហាបមិនម្នាក់នេះដែលក្រោយមកខ្លាយទៅជាខលីហ្វាទី1របស់នប៊ីសុលឡាហ៍ពីព្រោះវាមានលំអាននៃអ្នកដែលការពារជិតស្និទ្ធចំពោះនប៊ីគឺអាប៊ូបកាតនេះឯងព្រោះពីព្រោះគាត់មិនចង់ឃើញនភាព យងក្នុងមួយកាត់ឡើងទៅលើរ៉ាសូលរបស់អល់ឡោះទេប៉ុន្តែកាលសម័យនោះមានន័យថានៅពេលដែលនប៊ីខ្លាចជារ៉ាសូលដំបូងនេះគឺមិនសូវមានអ្នកគ្រប់គ្រងច្រើនមានប្រជុំនិងគ្រោះថ្នាក់ដោយពពុះមុស្រីគីនធ្វើបាបនឹងឯងក៏ប៉ុន្តែក្នុងនោះគឺមានអាប៊ូបកាតមួយគឺជាអ្នកដែលជំហររឹងគឺដៃខាតគាត់មិនអនុញ្ញាតឲ្យអ្នកណាមួយធ្វើបាបនប៊ីទេប្រសិនបើគាត់អាចជួយបានគឺគាត់ជួយទៅតាមអ្វីដែលគាត់ជួយបាន ចំណុចនេះហើយបានជាអ្នកសរសេរឯកសារនេះបង្ហាញថាអ្នកដែលគ្រោះថ្នាក់មុនគេបន្ទាប់ពីនប៊ីមកនោះគឺអាប៊ូបកាតនេះឯងពីព្រោះគាត់ការពារនប៊ីគាត់ត្រូវទៅប្រឈមនឹងអ្វីដែលជួបហើយក្រោយពីនប៊ីទទួលមរណភាពទៅក៏អាប៊ូបកាតប្រឈមនឹងគ្រោះថ្នាក់ផងដែរហើយក៏បង្ហាញថាអ្នកដែលការពារនប៊ីជាងគេនោះក៏អាប៊ូបកាតអញ្ចឹងមានន័យថាអ្នកការពារជាងគេនោះហើយជាអ្នកដែលប្រឈមនឹងគ្រោះថ្នាក់ជាងគេហើយក៏មានការបង្ហាញផង
មនុស្សទៅរកផ្លូវត្រូវនោះដំបូងគេគឺក្នុងចំណោមបណ្ដាអ្នកដែលដាវ៉ាស់នោះគឺមានអាបូបាកាតជាអ្នកឈានមុខខ្លួនឯងដោយដែលមេរៀនកន្លងមកដែលយើងបានរំលឹកថាគ្រាន់តែសាហាបជាច្រើនចូលសាសនាអ៊ីស្លាមក៏ក្រោមការដាវ៉ាស់របស់អាបូបាកាតអស-សិទ្ធីករ៉ាឌីយ៉ាឡោះអានហ៊ូដែរព្រោះគាត់មិនបានគេហៅថាលះបង់ពេលវេលារបស់គាត់ឲ្យ អខាទេគឺមានគាត់មានតែប្រឹងប្រែងដើរអំពាវនាវសាហាបដល់អត់ទាន់ចូលកាលនោះហ្នឹងឲ្យចូលសាសនាអ៊ីស្លាមអញ្ចឹងមានន័យថាភាពរឹងប៉ឹងរបស់សាសនាអ៊ីស្លាមក្រោយពីអាបូបាកាតចូលអ៊ីស្លាមអាបូបាកាតបានលះបង់ពេលវេលានោះគឺអ្នកដែលចូលកាន់តែច្រើនធ្វើឲ្យសាសនាអ៊ីស្លាមនោះក៏រឹងប៉ឹងកាន់តែខ្លាំងទៅនិយាយអំពីការប្រើប្រាស់ទ្រព្យសម្បត្តិរបស់គាត់គឺអាបូបាកាតចាត់ទុកជាបុគ្គលម្នាក់
ពួកមូស្រីគីនអារ៉ាប់កាលសម័យយ៉ាហ៊ីលីយ៉ាជាអ្នកដែលមានមុខមានមាត់ហើយជាអ្នកដែលមានជីវភាពគួរសមអញ្ចឹងពេលដែលគាត់ចូលកាន់សាសនាអ៊ីស្លាមគាត់សង្កេតឃើញថាពួកមូស្រីគីនអារ៉ាប់នេះធ្វើបាបអ្នកណាហើយដែលមានជំនឿនឹងនប៊ីធ្វើបាបមែនទេដល់អញ្ចឹងគាត់ហៅថាធ្វើបាបនេះគឺក្នុងន័យថា ដែលសារអ្នកទាំងអស់នោះខ្លាយទៅជាខ្ញុំបំរើលក់ខ្លួនទាសកលដាច់ខ្លាយនោះទៅឲ្យពពួកមេកន្ត្រីកន្ត្រីរបស់ពពួកមូស្រីគីនអារ៉ាប់នេះឯងអញ្ចឹងពេលនេះវាធ្វើបាបដល់ពេលអ្នកទាំងអស់នោះងាកមកជឿនឹងមូហាម៉ាត់ហើយក្នុងនាមខ្លួនជាបំរើរបស់គេត្រូវបានតកែធ្វើបាបអញ្ចឹងនិយាយអំពីអបូបកាត់គាត់លះបង់ទ្រព្យសម្បត្តិរបស់គាត់យ៉ាងច្រើនដើម្បីទៅដើរទៅរំដោះអ្នកដែលជាទាសកលគេហើយត្រូវគេធ្វើបាបនោះ ឲ្យមានសេរីភាពវិញដូចជាវីឡាលវីឡាលគឺឈ្មោះសាបនប៊ីឈ្មោះវីឡាលដែលជាអ្នកមូអ៊ីសិននឹងគឺត្រូវបានថកែបំមួយមូស្រីគីនអារ៉ាប់ធ្វើបាបមែនទេធ្វើបាបរហូតដល់គាត់គ្មានអ្នកទីពឹងពួកគាត់ម្នាក់ឯងមានបងប្អូនឲ្យជួយទីពឹងមានសាច់ញាតិដើម្បីជួយទីពឹងគាត់អត់មានហើយងាកមកមានកម្លាំងអ្នកផ្សេងដើម្បីជួយការពារគាត់ក៏អត់ពួកគាត់ខ្លាចទៅជាទីសកលគេ ຈຶ່ງມີແນ່ກອດຕາឯងແຕ່ម្ដងດອຍຈັ່ງເຖົ້າອະບູບະກາດເຄີຍດຽວນີ້ກອດຈໍາຫນາຍລຸຍກະຂອງກອດດັ່ງໃບເຕັ່ງບິລາລນີ້ឲ្យຄ້າຍໂຕຈະບຸກົນແລະມີສະໄລພຽບຈັ່ງກາລນາຖະກາຍລູກປະມານແນ່ໄດ້ມີລຸຍໂຕເຕັ່ງຫຍັງບຸກົນນັ້ນຄ້າຍໂຕຈະຂອງກອດໄວ້ໃຫຍ່ປະໄຕດອລະເພຄ້າຍໂຕຈະແນ່ໄດ້ຈະຕຸມເນງຂອງອະບູບະກາດອະບູບະກາດດອສເລງບິລາລອາມີສະໄລພຽບຈັ
ហើយរូបភាពនេះគឺមានច្រើនណាស់តេតតូននឹងបញ្ហាដែលអបូបកើតបានទិញអ្នកដែលត្រូវគេធ្វើបាបហើយមានចំនួននឹងនប៊ីមូហាម៉ាឌុនសល្លឡោះអាឡៃហិសសាឡាមចឹងទំលាប់ឬក៏ការដើររំអាននេះអបូបកើតបានដើរជាច្រើនឆ្នាំជុំវិញបញ្ហាការដើររំដោះអ្នកដែលត្រូវគេធ្វើតនកម្មអំពីពពួកមូស្រីគីនអារ៉ាប់នេះនិយាយអំពីសង្គមនៅក្នុងទឹកដីមក្កាណូពេលនោះសំដៅទៅលើសង្គមពពួកមូស្រីគីនអារ៉ាប់នឹងមានការខឹងសម្បាទៅលើអបូបកើតដោយសារទីមួយអបូបកើតគាត់មានលុយមានកាក់គាត់ទៅរំដោះអ្នកដែលត្រូវពពួកមូស្រីគីនយកធ្វើជាបំរើនោះហើយធ្វើបាបសពបែបយ៉ាងនោះឲ្យមានសេរីភាពមកវិញ ចំពោះវិញមានការកិត្តគូថាវាអាចថាថ្ងៃក្រោយទៅអស់អ្នកដែលជាខ្ញុំបំរើហើយคล้ายទៅជាអ្នកដែលអ្នកទាំងអស់នោះនឹងคล้ายទៅជាអ្នកដែលមានជំនឿនឹងមូហាម៉ាត់ចឹងវាទៅជារឹងការដាក់វ៉ះរបស់នប៊ីយើងមូហាម៉ាត់សឡាមតាមពិតអ្វីដែលជាការបារម្ភរបស់ពពួកមូស្រីគីននេះវាបារម្ភហើយប៉ុន្តែការងារទាំងអស់នេះជាការងាររបស់អល់ឡោះសម្បានជាម្ចាស់ទ្រង់រៀបចំមកចឹងយើងឃើញថាតាមរយៈនៃការលះបង់ទ្រព្យសម្បត្តិរបស់អបូបកើត ធ្វើឲ្យអ្នកដែលត្រូវគេធ្វើបាបនឹងคลายទៅជាអ្នកមានសេរីភាពហើយអ៊ីម៉ានរបស់គេកាន់តែច្រើនពីមួយថ្ងៃទៅមួយថ្ងៃគឺចូលកាន់តែច្រើនតាមរយៈទង្វើទាំងអស់នេះធ្វើឲ្យនប៊ីយើងមូហាម៉ាត់សឡាមមានភាពរឹងប៉ឹងយ៉ា